ហ្នឹងគឺបែបថាជាកញ្ចប់តិចតួចចឹងអ្នកគ្នាគឺមាន update បោមាត់អីចឹងទៅឥឡូវយើងទៅមើលជាមួយនឹងការ update ទាំងអស់គ្នាហើយការ update ថ្មីរបស់ Sakura School ទី1ហ្នឹងគឺជាអាបូនេះអ្នកគ្នាអាបូហ្នឹងគឺចេញមកជាកញ្ចប់ហើយខ្ជុកខ្ជុកមែនតើអ្នកគ្នាគឺចេញមកវាថាពីពណ៌ក្រហមបាត់តៃមេឃពណ៌ទឹកពណ៌ឈូកអីចឹងទៅ ចំពោះលើកហ្នឹងក៏មានជាមួយនឹងការ update មួយផងដែរដែលមកលើកហ្នឹងគឺវាថាអេវមនុស្សរោគចិត្តមនុស្សអីចឹងណាគឺចេញមកគឺយ៉ាខ្ញុំបាក់និយាយដល់គ្នាតែមើលមើលយូរទៅមានហាស្តៀងឆ្មាដល់គ្នាមកឡើងស្តៀងឆ្មាបែបបែបហ្មងណាហើយដល់គ្នាក៏ខ្ញុំមិនដឹងថាអំពីការ update ហ្នឹងគឺមានជាមួយនឹងអីគេទៀតដែរចឹងអ្នកគ្នាបើដឹងថាការ update ហ្នឹងមានជាមួយនឹងអីគេទៀតអ្នកគ្នាកុំភ្លេចធ្វើការ comment នៅក្នុងវីដេអូខាងក្រោមតើគ្នាណាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយកុំភ្លេច subscribe ក៏ដូចជា like អ្នកមួយផងណាជម្រាបលា bye bye.